អើសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានឈុតម៉ាស៊ីនកុំព្យូទ័រមកឈុតចង់បញ្ជូនបងប្អូនជាមួយនឹង CPU Core i9 ចំនួនទី14900KF គឺឈុតនេះដែរគឺភ្ញៀវគាត់រៀបទៅគាត់យកទៅ run LD player ទេប៉ុន្តែគាត់អត់ចង់បានស្រី Xeon ទេចឹងគាត់យកស្រី Core i ហ្នឹងទៅបាទនេះគឺ board Asus Toh Gaming Z790 Pro Wi-Fi ហើយជាមួយនឹង CPUCore i9 14900KF ហ្នឹងបាទនេះគឺសកម្មភាពខ្ញុំរៀបខ្ញុំដាក់ចូលបอร์ดទៅហើយបានដាក់កលឹកវាបាទអូខេកាប់ឆ្កាចូលនេះឡើងហើយសម្រាប់ M2 គឺខ្ញុំប្រើជាមួយ Brenda Hua C900A 2T ឈុតនេះដែរនេះបើផ្ទះធ្វើមកផេះវាដើម្បីដាក់ចូលហើយជាមួយនឹង RAM ប្រើ HPG Lancer RGB ឈុតនេះ 32G ហើយជាមួយនឹង 16G ពីដើមសេរី RAM DDR5 បាទ speed បាទ speed ហ្នឹង 6000 MHz ខ្លាំងមែនតើ RAM នេះ power supply គឺ power supply មកទឹកទេសេរី brand MSI MAG A850GF ដូចថាឈុតនេះភ្ញៀវគាត់រៀង save បកចិត្តដែរនិយាយទៅតម្លៃខ្ញុំរៀបជូនគាត់ហ្នឹងល្អមែនតើត្រឹមតា1000ជាងទេហើយសម្រាប់ cooler គឺខ្ញុំប្រើជាមួយនឹង cooler ID 360mm បាទសេរី cooler ទាំងហាល3ព្រោះ CPU នេះគឺដាក់ cooler ទាំងហាល3បានត្រូវហើយមកជាមួយ case គឺ case កញ្ចក់ចេះគឺស្អាតនេះខ្ញុំបានដាក់ចូល board ឯហើយហើយជាមួយនឹងដាក់ជាមួយនឹងអត់ឌីបន្ថែម 3T ដែរតែខ្ញុំអត់មាន stock ខ្ញុំដាក់មក T ជូនគាត់សិនហើយជាមួយនឹង graphic card គឺប្រើជាមួយនឹង1660 Ti ឈុតនេះបាទ sorry ជី brand ជីកបាយ 6GB បាទអត់ SD card មកទឹកតែនៅស្អាតបងប្អូនមានតម្រូវការអីក៏អាចតាក់ទងមកខ្ញុំមាន stock បន្ថែមដែរបាទឥឡូវម្សិលយើងបានរៀបចំរួចរាល់ហើយបាទគឺស្អាតមែនតើហ្មងបាទអើយនិយាយទៅខែកញ្ចក់នេះខ្ញុំឃើញស្រឡាញ់ហ្មងបាទនិយាយទៅវាមើលឃើញគ្រឿងក្នុងទាំងអស់វាអែបនេះដាក់កញ្ចក់បិទនេះក៏នៅតែស្អាតដែរស្អាតមែនតើបាទ ARGB ជាម៉ាសេតនេះតេឡេហើយស្ពេចម៉ាសិនមកអែបហ្មងបងប្អូននេះ CPUCore i9 ចំនួនទី14900KF RAM DDR5 32G 16G ពីដើម HPG 6000 MHz ទៀត RAM ហើយនឹង M2 2T ដែលរហ័សហើយនឹង Card ធម្មតាមកទេ Graphic Card 1660បាទ